បាទសូមគោរពនឹងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនិដាយខ្មែរលយនៅអត្តបទព្រមានថ្មីមេត្រីហើយដែលមានចំណងជើងថាមិនប្រកាន់ខ្លួនជាតារាល្បីលំដាប់ប្រទេសខេមរៈសេរីមុននឹងភារយាអង្គុយហូបបាយតាមផ្លូវយ៉ាងសាមញ្ញ ជាការប៉ុណ្ណាជឿជាក់ថាប្រិមត្តបានជ្រាបរួចមកហើយពីតារាចម្រៀងខេមរៈស្រីមុនរូបនេះអាចរក្សាបានជាប្រិយភាពរបស់ខ្លួនជាងមួយទសវត្សមកហើយដោយមិនដែលឲ្យរលត់បាត់ឈ្មោះសំបីតែម្ដងជាមួយនឹងចម្រៀងគ្រប់រសជាតិគ្រប់ចង្វាក់ធ្វើឲ្យស្រទាប់យុវវ័យពេញចិត្តទឹកដមសំនៀងរបស់លោកជាខ្លាំង ដែលឡាយទៀតសតលោកខេមរៈបានមិនត្រឹមតែជោគជ័យខ្លាំងនៅក្នុងវិស័យសិល្បៈប៉ុណ្ណោះទេសពថ្ងៃតារាចម្រៀងរូបនេះក៏កំពុងតែមានភាពហ៊ុននិងមុខជំនួយជាច្រើនតាមបណ្ដាក្រុមហ៊ុនដៃគូសហការផ្សេងៗជាពិសេសលោកកាន់តែការកោបខ្លាំងផ្នែកលោកអចលនៈទ្រព្យផងដែរជាមួយគ្នានេះអ្វីដែលពិសេសនោះគឺមិនថាក្នុងកលៈទេសៈបែបណានោះទេទាំងការថតសម្អាង បាទសំតោទាំងការថតសម្ដែងការងារឬមានរវល់កិច្ចការអ្វីក៏ដោយពលគឺតែងតែសង្កេតឃើញតារាប្រុសរូបនេះតែងតែមានភរិយានៅក្បែរចាំជួយជានិច្ចជាក់ស្ដែងនៅពេលថ្មីៗនេះលោកខេមរៈទំនងជាទៅតែបំពេញការងារហើយក្នុងម៉ោងសម្រាកស្រាប់តែប្រទះឃើញលោកនិងភរិយាបែរជាអង្គុយហូបបាយគៀនចំណីផ្លូវក្បែររថយន្តរបស់លោកយ៉ាងសាមញ្ញបំផុត ដែលធ្វើឲ្យแฟนៗសឹងមិនជឿនឹងភ្នែកក្រោយបានឃើញទិដ្ឋភាពតារាល្បីដូចជារូបលោកដាក់ខ្លួនយ៉ាងសាមញ្ញបែបនេះសោះបានចូលសម្រាប់អត្ថបទប្រមានទាក់ទងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹង ចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា